បាទជំរាបសួរបាទសូមស្វាគមន៍មកកាន់កម្មវិធីសម្ដាប់មីក្រូបាទនៅក្នុងវគ្គទី2នេះបាទយើងនឹងធ្វើការបង្ហាញជូនអរអ្នកជាមួយនឹងវគ្គជាមួយនឹងការសម្ភាសន៍តារាបាទដែលអស់លោកអ្នកបាទបកកជាទទួលបានជាមួយនឹងអារម្មណ៍ប្លែកដែលនៅក្នុងពេលនេះខ្ញុំបាននឹងធ្វើការលាក់ជាមួយនឹងតារាក្រុមជួយប្រចាំសប្ដាហ៍របស់យើងបាទដែលគាត់គឺជាតារាដែលមានប្រជាប្រិយភាពបាទគឺជាតារាលេងមានផងដែរអញ្ចឹងដឹងថាគាត់គឺជាតារានោះណាបាទសូម
ជារបស់សូមឲ្យកញ្ញាយាយបាទស្វាគមន៍ទៅកាន់ទស្សនកិច្ចតាមកំពុងតែតាមដានទស្សនាបាទចាអរគុណកញ្ញាខ្ញុំយាយចាក៏សូមគោរពជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលកំពុងតែទស្សនាជាមួយនឹងកម្មវិធីខ្សែដាក់មីក្រូរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ3ផងដែរចាជម្រាបសួរហើយអ្នកបងប្អូនទាំងអស់គ្នាមែនតើបាទយាយបាទឃើញថារយៈពេលថ្មីថ្មីនេះបាទរវល់មួយមីងច្រើនទេតាក់ទងជាមួយនឹងវិស័យសិល្បៈបាទចាបងសម្រាប់មួយរយៈពេលនេះគឺថានិយាយទៅសង្ខារមួយឆ្នាំនេះពេញគឺមមាញឹកច្រើនកាក់កបកាក់កបអីក៏បើកាក់កបបាទចឹងឃើញថាជាមួយនឹងការសម្ដែងរៀងរាល់ថ្ងៃនេះបាទយើងមានជាសម្ដែងជាយើងរវល់ច្រើនតែតោងជាមួយនឹងការថតជាមួយខ្សែយន្ត MV ឬក៏ការថតជាមួយនឹងកម្មវិធីផ្សេងៗបាទចាបងសម្រាប់ពួកខ្ញុំបើសិនជាចង់សប្ដាហ៍តែតោងទៅនឹងការរវល់គឺភាគច្រើនគឺ live ផ្ទាល់តាមស្ថានីយ៍ពោតទូទុះមួយចំនួនចាព្រោះថាឥឡូវគឺថាដោយសារតែស្រុកទាំងយើងមានការអភិវឌ្ឍអញ្ចឹងទៅទី1គឺការរើសអើងជាមួយនឹងក្រុមភេទទី3ក៏កាត់បន្ថយចុះហើយក៏ធ្វើឲ្យពួកខ្ញុំកាន់តែមានសន្ទុះក្នុងការចំណាប់អារម្មណ៍ការលេងកំ្លែងផ្លាយផ្លាយយើងទៅជាពួកម៉ែបងប្អូនក៏គាំទ្រច្រើនចាដោយសារតែការគាំទ្រនឹងហើយពីពួកម៉ែបងប្អូនគឺធ្វើឲ្យក្រុមយើងខ្ញុំចាំមានដល់ថ្ងៃនេះបាទឃើញថាទៅបីខ្ញុំក៏ជា fan របស់កញ្ញាយយេដែរបាទអរគុណបាទអញ្ចឹងកញ្ញាយយេតាក់ទងជាមួយនឹងអាការបែងចែកទៅពេលវេលាវិញបាទឃើញថាជាមួយនឹងអាការសំដែងគឺយើងតែងតែមានជាមួយនឹងទីតាំងខុសគ្នាក៏ដូចជាពេលវេលាខុសគ្នាដែរអញ្ចឹងតើយើងបែងចែកជាមួយនឹងអាការងារពេលវេលាមិនដែរបាទសម្រាប់ខ្ញុំសប្តាហ៍ថ្ងៃគឺខ្ញុំរវល់ច្រើនតែតោងទៅនឹងការថតរឿងចារឿងនំរឿងភីអខាប៉ូលេ5ផងខាងប៉ូលេ8ផងប៉ុន្តែនាងខ្ញុំគឺព្យាយាមបែងចែកឲ្យច្បាស់គឺថានាងខ្ញុំមានសិទ្ធិសម្រាប់ដោះតុកបើសិនជាថ្ងៃហ្នឹងនាងខ្ញុំទទួលខាងថតខាងប៉ូលេ5គឺនាងខ្ញុំដោះតុកខាងប៉ូលេ3គឺជឿសំភារគឺដោះតុកខាងប៉ូម៉ៃ TV ក៏ប៉ុណ្ណាតែគេហៅគឺនាងខ្ញុំគាត់ទុកចាត់ឲ្យជាប់ថ្ងៃនេះបាទអញ្ចឹងរវល់ច្រើនអញ្ចឹងតើជំនឿការថែសារសុខភាពវិញបាទចឹងណាដែរបាទតើតើនឹងសុខភាពទទួលស្គាល់ថាការងារច្រើនសុខភាពប្រអន់ថយព្រោះថាពួកខ្ញុំរវល់ច្រើនទី1ខ្ញុំធ្វើការនៅក្នុងក្លឹបទៀតបងដឹងស្រាប់ហើយចាស់គឺថាខ្ញុំចេញពីសម្ដែងនៅម៉ោង2អញ្ចឹងទៅល្មមចេញពីធ្វើការទៅញ៉ាំអីចេញពីញ៉ាំអីទៅដល់ផ្ទះបានងូតទឹករៀបចំខ្លួនគេវាចូលម៉ោង3ម៉ោង4អញ្ចឹងម៉ោង3ម៉ោង4យប់ឯណោះបាទចាហើយត្រូវព្យាយាមភ្ញាក់នៅម៉ោង7ដើម្បីទៅថតរឿងបាទអូហូបាទចាគឺថាការគេងបានតិចបាទគេងតិចស្គមអត់ស្គមទេបាទគេងតិចតែញ៉ាំច្រើនបាទប៉ុន្តែទោះបីយ៉ាងណាក៏យើងត្រូវការ
ថែរក្សាសុខភាពរបស់យើងដែរចាបងឆ្លៀតទោះបីជារវល់មានកណ្ដាលប៉ុន្តែឲ្យតែឆ្លៀតឱកាសពេលទំនេរគឺអត់ចោលទេតែហាត់ប្រាណបាទអូខូបាទគេថាប្រឹងជីងប្រឹងរត់អីតែបើសិនឃើញប្រុសស្អាតសាច់ដុំយើងទៅអាចរត់សិនអង្គុយមើលគេស្អាតបាទអញ្ចឹងការជីមវិញបាទការហាត់ប្រាណបាទតើចូលចិត្តជាលក្ខណៈហាត់ប្រាណបែបណារត់ម៉ាស៊ីនឬក៏លើកសាច់ដុំបាទតែលើកសាច់ដុំមានសាច់ដុំណាមានស្រីចង់សម្រួលលើកសាច់ដុំយើងតែគិតថាចូលចិត្តរត់រត់លើម៉ាស៊ីនបាទរត់លើម៉ាស៊ីនចា៎រត់ចឹងទៅគិតថាយើងយកអាបច្ចេកទេសបាទបច្ចេកទេសភាពសិចស៊ីឲ្យបរិបរហាត់ប្រាណមើលណាបាទអរចា៎កំពុងរត់រត់រៀងហត់តែបរិបរណារៀងត្រង់ដោះអាវសាច់ដុំវិញគួយហាត់យើងត្រូវសម្រាកម្ដងអង្គុយមើលគេបាទអត់សូវខូចបានទេបាទអញ្ចឹងបាទតកតងជាមួយនឹងការថតជាមួយនឹងខ្សែភាពយន្តក៏ដូចជាលក្ខណៈជាខារ៉ាអូខេក៏យើងថតបានច្រើនហើយបាទហើយក៏រាល់ថ្ងៃនេះគឺរវល់ជាមួយនឹងថាការងារប្រចាំថ្ងៃបាទគឺស្ថិតនៅក្នុង GL Club បាទអញ្ចឹងឃើញថាជាមួយនឹងការថែសារសុខភាពក៏ដូចជាការបែងចែកពេលវេលាគឺយើងមានតិចនិចផ្ទាល់ខ្លួនរបស់កញ្ញាយាយតែម្ដងបាទឥឡូវនេះសម្រាប់បងប្អូនរបស់យើងគឺគាត់កំពុងតែតាមដានទស្សនាជាមួយនឹងកម្មវិធីរបស់យើងប្រកបជាចង់ដឹងក៏ដូចជាចង់សាកសួរជាមួយនឹងព័ត៌មានបន្ថែមទៀតតទៅជាមួយនឹងគេហៅថារឿងរ៉ាវផ្ទាល់ខ្លួនវិញម្ដងបាទសួររឿងស៊ីជម្រៅបន្តិចបាទតើកញ្ញាយាយបាទចាប់ផ្ដើមដឹងខ្លួនឯងថាជាភេទទី3នេះនៅក្នុងប្រហែលឆ្នាំមកហើយគឺរយៈពេលអាយុដែលយើងដឹងថាយើងជាភេទទី3បាទបាទគិតទៅនាងខ្ញុំដឹងគ្រាន់ម្ដាយខ្ញុំបាទអូបាទគ្រាន់តែពោពោះភ្លាមគឺថាម៉ៃថាដឹងកូនមកធ្វើបាទប្រាប់ប្រាប់មូលហេតុបន្តិចបាទគាត់ថាចេះនឹងដឹងកូនធំហើយគាត់និយាយថាអញ្ចឹងមិនឯងចេះឆ្ងល់អញមានកណ្ដោតបងបងវាកូនគេប្រុសនឹងចេះតែធម្មតាបាទកូនអញស្រីវាធម្មតាអញពោពោះវាអញចេះឆ្ងល់អញឃើញប្រុសស្អាតស្អាតហ្នឹងអញគាត់និយាយមែនតើឬគាត់និយាយលេងគាត់ថាគាត់និយាយមែនគាត់ថាអញតែកណាត់ខ្លួនឯងកូនដូចចង់បែកឆ្វេងវាអើហ្នឹងគេថាបែកឆ្វេងអញដឹងបែកដឹងហើយខ្ទើយយ៉ាងយកចេះកណាត់គាត់ទៅពោពោះហើយភាពអញមើលឃើញប្រុសស្អាតមកចង់បែកឆ្វេងវាអើហ្នឹងថាអញ្ចឹងមកកូនអញអញ្ចឹងបាទគាត់បើសម្រាប់ខ្ញុំគឺខ្ញុំដឹងថាខ្លួនឯងអញ្ចឹងចាប់ផ្ដើមនិយាយទៅគឺខ្ញុំធំដឹងក្តីភ្លាមចេះគិតភ្លាមគឺខ្ញុំដឹងថាខ្លួនឯងគឺជាភេទអញ្ចឹងភ្លាមបាទចូលចិត្តតែចូលចិត្តបាទដឹងខ្លួនឯងអញ្ចឹងប៉ុន្តែពីក្មេងអត់យល់ច្បាស់ថាខ្ទើយនឹងមិនបាទតែគេហៅថាសក់វែងសក់ខ្លីគឺថាអត់យល់ដឹងតែខ្លួនឯងមានរូបរាងជាប្រុសក៏តែខ្លួនឯងប្រុសឯងប៉ុន្តែអតចរិតរឹកពីកាយវិការតាំងពីការនិយាយស្ដីគំនិតខ្លួនឯងចង់គឺជាមនុស្សស្រីបាទចាអូហូបានអញ្ចឹងពីដំបូងឡើងនៅពេលដែលយើងដឹងហើយថាជាមួយនឹងប្រជាពលរដ្ឋខ្មែររបស់យើងគឺគាត់អត់សូវចូលចិត្តទេអ្នកខ្លះក៏គាត់ត្រូវអានដែរនៅពេលដែលឃើញជាមួយនឹងភេទទី3អញ្ចឹងហើយជាមួយនឹងកញ្ញាយាយដែលគាត់ចាប់ផ្ដើមមានបញ្ចេញខ្លួនឯងជាលក្ខណៈភេទទី3នេះតើមានការពិបាកឬជានឹងការរិះគន់ពីបងប្អូនជាមួយខ្លួនដែរទេបាទបងតកតងទៅនឹងការរិះគន់ខ្ញុំទទួលស្គាល់ថាទោះបីជាសប្ដាហ៍ថ្ងៃនេះបងប្អូនប្រជាជនខ្មែរយើងគាត់បើកចិត្តច្រើនគាត់ទទួលយកច្រើនទោះបីជាគាត់ថាឥឡូវគាត់ថាបងបើសិនជាគិតយើងនិយាយចំចប់ពីធ្វើខ្ទើយដបងនឹងឥឡូវគឺខុសគ្នាដែរបាទអូពីមុនចេញពីផ្ទះតាំងតែហ៊ានដើរម្លងផ្ទះពីគេសោចទេបាទចាដល់ពេលអញ្ចឹងទៅធម្មតាទាំងយើងទាំងគេទី1យើងដឹងស្រាប់ហើយប្រភេទទី3គេមួយចំនួនគេទួយស្អាតសខ្ចីហ្នឹងណាចាឯងខ្មៅកទឿកត្រីកត្រលគេធាត់ទៀតចាអញ្ចឹងទៅគេថាធម្មតាទទួលស្គាល់ថាមានគេសោតមានគេចេះថាជាពិសេសបាទឧទាហរណ៍តាក់ទងទៅនឹងបងប្អូនមីងពូមិនដែលថាបងប្អូនម្នាក់ណាឬក៏មីងពូឬមួយក៏ម៉ែឪចាប្អូនបងឯងផ្ទាល់មិនដែលចង់ឲ្យប្អូនខ្លួនឯងដែរគឺជាក្មេងប្រុសម្នាក់នៅក្នុងវ័យសិក្សាមកខ្លាចខ្លួនទៅជាភេទទី3ឯងគឺតែងតែមានការហាមឃាត់ពីបងពីមីងពីពូពីម្ដាយពីឪពុកគឺហាមឃាត់ដាច់ខាតគឺថាកុំធ្វើអញ្ចឹងអញ្ចឹងអញ្ចឹងនៅតែគាត់អះអាងថាកូនគាត់ជាមនុស្សប្រុសតែឪពុកម្ដាយបង្ខំបងប្អូនមិនពេញចិត្តចឹងទៅវាគឺជាសម្ពាធមួយសម្រាប់ខ្ញុំទៅជាខ្ញុំជាមនុស្សម្នាក់ដែលលាក់ចរិតខ្លួនឯងទោះបីជាខ្លួនឯងគឺជាភេទទី3ប្រឹងលាក់នៅមនុស្សជុំវិញខ្លួនប្រឹងលាក់នៅមនុស្សចិត្តខ្លួនថាខ្ញុំជាប្រុសពេលហ្នឹងគឺខ្ញុំមិនមែនថាដោយសារតកាចង់ធ្វើភេទទី3នឹងលះបង់ចោលការរៀនសូត្រទេគឺថាខ្ញុំអត់ចង់បំផ្លាញពួកម្ដាយពេលដែលគាត់ខំរកលុយគាត់ខំទៅដើររែកនៅបញ្ចប់រែកបបរទាវឆាលក់ផ្ញើលុយមកឲ្យខ្ញុំរៀនប៉ុន្តែដោយសារតែពេលនោះការគិតនៅខ្វះខាតច្រើននៅបដាយតរៀនទេគឺខ្ញុំយកលុយគាត់ផ្ញើឲ្យនឹងយកទៅដើរលេងគិតសាលា
ហើយដល់ពេលអញ្ចឹងទៅចាប់ផ្ដើមដែលខ្ញុំសួរគាត់ពេលហ្នឹងគឺខ្ញុំនៅកំពង់សោមចាចានៅកំពង់សោមក៏ម្ដាយខ្ញុំហ្នឹងគាត់ឡើងមកនៅពេញគាត់ថាកូនឯងនៅរៀនទៅចាំម៉ែផ្ញើលុយឲ្យរៀនហើយខ្ញុំចេះដល់ទៅរៀនតែសួរថាគាត់ម៉ែទៅពេញធ្វើអីគេអញទៅនៅផ្ទះបងឯងហ្នឹងណាលក់ដូរទីទុយនៅផ្ទះបាទគាត់ចេះតែដឹងដល់ខែគឺតេរលុយម្ដាយដល់ខែតេរលុយម្ដាយស្អាប់ថ្ងៃមួយវាកងឡើងមកពេញឲ្យគាត់ដឹងទេបាទស្អាប់ទៅដល់ពេលហើយមកដល់ឃើញម្ដាយកំពុងតែរែកបបរដើរលក់បាទពេលនោះទៅជាការផ្លាស់ប្ដូររបស់ខ្ញុំដែលពេលដែលខ្ញុំខំទៅយកលុយគាត់ដើរលេងទៅជាខ្ញុំមានចិត្តមួយថាអូនខ្ញុំធ្វើខុសធ្ងន់ណាស់ខ្ញុំយកលុយពីគាត់អត់ទៅរៀនខ្ញុំដើរលេងជាមួយពួកម៉ាហើយមកឃើញម្ដាយរែកបបរដើរលក់ត្រាក់ត្រាក់តាមផ្លូវខ្ញុំស្លាប់នៅក្នុងអារម្មណ៍ពេលនោះខ្ញុំទទួលយកបានខ្ញុំថាមិនបងម៉ែតែខ្ញុំថានៅលោកដីនៅផ្ទះកម្លាំងរែកលក់អញ្ចឹងបើថាលក់នៅផ្ទះបាយទឹកកូនដល់រែកដាលក់អញ្ចឹងមិនបានបាទក៏ខ្ញុំមានចិត្តមួយអាណិតម្ដាយថាខ្ញុំធ្វើខុសច្រើនណាស់ខ្ញុំគាត់ខំផ្ញើលុយឲ្យទៅរៀនយើងអត់រៀនទេយើងយកលុយគាត់ទៅដើរលេងផ្លាងក៏ខ្ញុំសម្រេចចិត្តថាខ្ញុំឈប់ធ្វើការមកលក់បបរមួយម៉ែអញ្ចឹងទៅគាត់ក៏នៅតែហាងគាត់ថាកូនឯងរៀនឲ្យចប់ទៅកូនឯងម៉ែប្រឹងលក់កូនឯងរៀនតែ 3-4 ឆ្នាំទេកូនឯងចប់កូនឯងមានការងារធ្វើកូនឯងចាំចិញ្ចឹមម៉ែវិញខាងអត់ទេម៉ែឯងនៅលក់ខ្ញុំក៏នៅលក់នឹងដែរព្រោះអីខ្ញុំអត់ដែរទៅរៀនខ្ញុំក៏ប្រាប់គាត់ត្រង់ថាខ្ញុំអត់ដែរទៅរៀនទេគឺថាតាំងពីម៉ែឯងផ្ញើលុយឲ្យខ្ញុំមកគឺខ្ញុំតាំងតែដើរស៊ីចាយទេខ្ញុំអត់ដែរទៅរៀនទៅអីទេហើយគាត់ក៏យល់ពីអារម្មណ៍ទេក៏គាត់ឲ្យឈប់ទៅគាត់ក៏ទៅនៅលក់ដូរជាមួយគាត់ដល់ឥឡូវពេលដែលខ្ញុំលំបាកគឺតែងតែគាត់ជួយខ្ញុំចំណេញពេលដែលមានបងប្អូនមានពូថាឲ្យខ្ញុំពេលដែលខ្ញុំដឹងថាខ្លួនខ្ញុំចាប់ដើមមានចរិតអញ្ចឹងពេលដែលខ្ញុំឈប់រៀនខ្ញុំក៏ចាប់ដើមរៀនបំពេញនៅបំរងរបស់ខ្លួនឯងចង់ឲ្យមនុស្សជុំវិញខ្លួនដឹងថាខ្ញុំមិនមែនជាប្រុសទេចង់ឲ្យបងប្អូនចង់ឲ្យម៉ែឪដឹងថាកូនម្នាក់នេះមិនមែនជាប្រុសទេតែសម្រាប់ម្ដាយខ្ញុំគាត់យល់ពីអារម្មណ៍កូនគាត់ថាកូនឯងធ្វើអីធ្វើចោះសំខាន់កូនឯងកុំទៅធ្វើអីតែតោងទៅនឹងការគេស្អប់ខ្ពើមទោះបីកូនឯងជាអីក៏ដោយសំខាន់កូនឯងដើរនៅផ្លូវល្អកូនឯងធ្វើនៅអ្វីដែលល្អគឺម៉ែសប្បាយចិត្តហើយម៉ែអត់ខឹងទេអញ្ចឹងទៅពាក្យមួយម៉ាត់ហ្នឹងគឺជាការដាស់សតិខ្ញុំជានិចចាំនៅក្នុងខ្លួនទោះបីខ្ញុំជាភេទអីក៏ដោយខ្ញុំខំប្រឹងធ្វើការខ្ញុំខំប្រឹងរកលុយរហូតដល់គាត់ចាប់ផ្ដើមធ្លាក់ខ្លួនឈឺបានចាបន្ទាប់ពីគាត់ធ្លាក់ខ្លួនឈឺមករយៈពេលហ្នឹងគឺខ្ញុំអត់ទាន់សូវរកលុយបានទេបងខ្ញុំគាត់តែជាមនុស្សម្នាក់ដែលធ្វើការបម្រើការងារអ្នករត់តុកក្នុងហាងមួយហើយគាត់តែជាអ្នកធ្វើការអីតិចតួចនិយាយទៅគឺយើងសង្កថាបើសិនជាគិតទៅរកសម្រាប់ចិត្តខ្លួនឯងអត់រួចទេបាទគឺរកចិត្តខ្លួនឯងអត់រួចទេអញ្ចឹងគឺត្រូវការការជួយពីគាត់រហូតដល់ពេលថ្ងៃបាត់បង់គាត់ទើបខ្ញុំដឹងថាខ្ញុំខុសធ្ងន់បាទពួកអីយើងដឹងថាពេលដែលមានគាត់គឺយើងរំពឹងទៅលើគាត់ដូចថាយើងខ្វះខាតអីមួយគាត់តែងតែជួយបាទប៉ុន្តែមកដល់ពេលនេះពេលដែលយើងចង់ជួយគាត់វិញពេលដែលខ្ញុំឈរជើងនៅកន្លែងនឹងបានប៉ុន្តែយើងមិនដឹងថាត្រូវទៅជួយណាគេតបស្នងសងគុណណាគេវិញឯងព្រោះអីពេលដែលខ្ញុំពិបាកពីក្មេងគាត់ជួយខ្ញុំពេលដែលខ្ញុំមានទុកអីអញ្ចឹងគាត់តែងតែដោះស្រាយណែនាំកូននិយាយទៅវាខុសឆ្ងាយពីជីវិតពីមុនដល់ពេលឥឡូវទោះបីជាខ្ញុំចង់បានអីខ្ញុំអាចមានសមត្ថភាពរកបានខ្ញុំអាចមានសមត្ថភាពចង់ទិញរបស់ដែលខ្ញុំចង់បានប៉ុន្តែអ្វីដែលខ្ញុំចង់សងគុណទៅដល់មនុស្សដែលធ្លាប់ជួយខ្ញុំមនុស្សដែលធ្លាប់ផ្ដល់កម្លាំងឲ្យខ្ញុំតែវាទៅជាយើងទៅបីជាយើងមានអ្វីគ្រប់បែបយ៉ាងប៉ុន្តែយើងអាចឈានចូលដល់ការសងគុណគាត់វិញបានបាទបាទឃើញថាក្រៅពីគេហៅថាខ្សែជីវិតដែលយើងមិនដែលធ្លាប់ដឹងអំពីកញ្ញាយេយេយើងធ្លាប់ឃើញតែជាមួយនឹងការសំដែងដូចជាការបញ្ចេញជាមួយនឹងការកំប្លុកកំ្លែងតាមការកំដរអារម្មណ៍របស់ទស្សនិកជនក៏ដូចជាការបម្រើអារម្មណ៍ទស្សនិកជនបាទយើងអត់ដឹងថាតើខ្សែជីវិតពិតរបស់កញ្ញាយេយេយ៉ាងណានោះទេបាទអញ្ចឹងនៅក្នុងពេលនេះបាទគឺកញ្ញាយេយេគាត់បានជម្រាបអំពីបាទអំពីជីវប្រវត្តិរបស់គាត់ក៏ដូចជាការចូលនៅក្នុងវិស័យសិល្បៈក៏ដូចជាការបញ្ចេញជាមួយនឹងអាការៈច្រើនរបស់គាត់ដែលជាភេទទី3ក៏ដូចជាការបាត់ជំនាញអំពីតកតងជាមួយនឹងបញ្ហាក្នុងគ្រួសារក៏ដូចជាឈានមកដល់ពេលនេះបាទគឺគាត់មានការទទួលស្គាល់ពីបងប្អូនរបស់យើងហើយអ្វីដែលគាត់សោកស្ដាយគឺអ្នកម្ដាយរបស់គាត់បាទគឺបានទទួលបងណាស់ទៀតទៅហើយបាទប៉ុន្តែយ៉ាងណាក្ដីបាទក៏ជាមួយនឹងកញ្ញាយេយេបាទគាត់នៅតែចាំអំពីពាក្យសម្ដីរបស់ម្ដាយរបស់គាត់ដែលតែងតែនិយាយថាយើងនៅតែទោះបីជាយើងយ៉ាងណាក៏ដោយយើងនៅតែសុចរិតធ្វើការអ្វីដែលសុចរិតបាទបាទ
បាទអរគុណច្រើនអញ្ចឹងឃើញថាជាមួយនឹងបាទសម្រាប់បងប្អូនរបស់យើងគឺក្នុងកម្មវិធីរបស់យើងបាទនិយាយបែបនេះគឺមិនថាឲ្យបងប្អូនរបស់យើងគឺជំរុញឲ្យទៅជាភេទទី3ទេប៉ុន្តែយើងបាទជាអារម្មណ៍ពិតបាទហើយគឺយើងបាទចង់និយាយថាបើសិនជាអ្នកដែលអាចមិនតន់ជ្រួលជួលដូចខ្ញុំបាទនេះមិនមែនថាវាតម្លៃទៅលើភេទទី3ណាទេបាទបើសិនជាអាចកែខ្លួនបានជ្រើសរើសទៅជីវិតដ៏ល្អគឺល្អទៅថ្ងៃមុខខ្ញុំទទួលស្គាល់ថាពេលហ្នឹងពួកខ្ញុំទៅចង់និយាយថាវាមិនតន់ចាស់ទៅខ្លួនឯងអាចមានសុខភាពរលូនបានអាចមានពេលវេលាសប្បាយបានច្រើនចោះវិភាគទៅថ្ងៃមុខតែថ្ងៃមុខទៀតពេលពួកខ្ញុំចាស់ទៅតើអ្នកណាជួយមនុស្សចាស់ហើយមនុស្សចាស់មិនមែនជាស្រីប៉ិតប្រពិតតើជីវិតរបស់ពួកខ្ញុំទៅថ្ងៃមុខពួកខ្ញុំដឹងច្បាស់ខ្លួនឯងថាទៅថ្ងៃមុខនឹងជួបឯកាបើសិនជាខ្ញុំឈឺបងប្អូនយើងមិនបាត់ថាពួកគាត់ណាយកដៃមកកាប់ជាមួយយើងមើលថែយើងតែធ្លាក់ខ្លួនឈឺពេលយើងចាស់ទៅតើក្មួយដែលយើងធ្លាប់មើលថែពីក្មេងធ្លាប់ជួយឲ្យបានរៀនសូត្រធ្លាប់ជួយជាទីជួយតើក្មួយទាំងអស់ក្នុងបានមានចិត្តមានអីមកមើលថែយើងពេលឈឺអត់បាទអញ្ចឹងខ្ញុំជឿជាក់ថាជីវិតរបស់ពួកខ្ញុំសុខក្នុងពេលនេះខ្ញុំលោកប្រហែលឆ្នាំទៅមុខទៀតពេលពួកខ្ញុំចាស់ទៅគឺជាទុកសោកគឺជាចាស់ជាផ្នែកការសម្រាប់ពួកខ្ញុំពួកខ្ញុំវាជឿជាក់ថាមានក្រៅអញ្ចឹងបើសិនជាសម្រាប់អ្នកដែលមិនតន់ជ្រួលជ្រួលគិតឲ្យច្បាស់ពីខ្ញុំមុននឹងជឿនៅផ្លូវអ្វីមួយបាទអូខេបាទឃើញថាយើងបានសាកសួរអំពីជីវប្រវត្តិក៏ដូចជាការងារបច្ចុប្បន្នរួចហើយបាទឥឡូវយើងធ្វើការសាកសួរបន្ថែមទៀតតទៅជាមួយនឹងកូនម្ដងទៅថ្ងៃអនាគតបាទកញ្ញាយយេបាទគិតថានឹងបន្តជាមួយនឹងអាជីពបាទជាតារាសម្ដែងឬក៏យើងចាប់យកជាអាជីពជាតារាកំ្លែងឬក៏យើងមានមុខងារការថាការងារផ្សេងក្រៅពីសិល្បៈទៅបាទបាទចាបងសម្រាប់ខ្ញុំបើសិនជាពុកម៉ែបងប្អូនទាំងអស់នៅគាំទ្រនៅតែពេញចិត្តសម្រាប់ការសម្ដែងរបស់ពួកខ្ញុំសម្រាប់ការសម្ដែងរបស់ខ្ញុំតើឬក៏ក្រុមខ្ញុំទាំងមូលចាពួកខ្ញុំនៅតែបំរើអារម្មណ៍ពុកម៉ែបងប្អូនឲ្យសើចសប្បាយរហូតចារហូតដល់ថ្ងៃពុកម៉ែបងប្អូនលែងចង់មើលចារហូតដល់ថាឃើញមុខស្ឈប់មើលឯងចាបើសិនជាពុកម៉ែបងប្អូននៅតែគាំទ្រនៅតែពេញចិត្តសម្រាប់ក្រុមនាងខ្ញុំគឺថានាងខ្ញុំទោះបីជាធ្វើឈួតធ្វើជាចាតុបតែងឲ្យគេសើចធ្វើកម្រិតកម្ពស់ឈួតជាមិនដឹងនិយាយទៅគឺគោលការណ៍គោលការណ៍សំខាន់បំផុតគឺចង់ឲ្យពុកម៉ែបងប្អូនទាំងអស់សុខសប្បាយចាប៉ុន្តែក៏មិនមែននៅបន្តអាជីពឈួតចារហូតដល់ចាស់ដែរព្រោះថាដឹងខ្លួនឯងថាពេលខ្លះទៅមនុស្សយើងចាវាតែងតែមានពេលវិវត្តទៅមុខអញ្ចឹងបើសិនជាអាចពេលដែលក្នុងកំឡុងពេលនេះគឺថានាងខ្ញុំកំពុងតែក្នុងការសន្សំលុយចាប្រហែលជាឆ្នាំក្រោយអីទេនាងខ្ញុំកំពុងនឹងបើកហាងជាហាងអូជាលក្ខណៈភោជនីយដ្ឋានពេលយប់ឬក៏ពេលប្រកបទៅចង់លក់ពីពេលល្ងាចទៅយប់វិញបាទអស់ហោបាទបាទគឺចាប់ផ្ដើមនៅពេលឆ្នាំក្រោយខាងមុខនេះបាទបាទអញ្ចឹងសម្រាប់បងប្អូនរបស់យើងដែលគាត់តែងតែស្គាល់ក៏ដូចជាគាំទ្រជាមួយនឹងកញ្ញាយេយេបាទកុំភ្លេចបាទចូលរួមគាំទ្រជាមួយនឹងបាទហៅថាភោជនីយដ្ឋានត្រូវទេបាទចាបងបាទភោជនីយដ្ឋានរបស់កញ្ញាយេយេដែលគាត់នឹងត្រៀមបើកក្នុងរយៈពេលឆ្នាំក្រោយបាទឥឡូវសាកសួរជំនួយព័ត៌មានយើងដឹងហើយថាតាក់ទងជាមួយនឹងកម្ដងគឺការរកស៊ីបាទនៅថ្ងៃអនាគតឥឡូវសួរអំពីអនាគតដូចគ្នាប៉ុន្តែចង់សួរថាតើកញ្ញាយេយេបាទនឹងគិតថាបន្តជាមួយនឹងប្រភេទទី3ឬក៏កាត់សក់យោភរិយាវិញបាទសំណួរនេះគឺថាមិនមែនចាក់ដោតទេចាគឺថាយកកំបិតចាក់បាទចាបងសម្រាប់ខ្ញុំខ្ញុំជឿជាក់ថាខ្ញុំអាចបកក្រោយបានព្រោះអីបើសិនជាអ្នកខ្លះចង់និយាយថាភេទទី3យើងបែងចែកជា2ទី1ភេទទី3សក់វែងមួយទៀតភេទទី3សក់ខ្លីដែលគាត់ហៅថាបើយើងហៅសង្គមតោះហ្នឹងហៅ69ណាបាទចាគាត់ថាអញ្ចឹងទៅពួកគាត់អាចតែសម្រាប់ខ្ញុំខ្ញុំគិតថាខ្ញុំមិនអាចទៅលះបង់កាត់សក់ខ្ញុំឬមួយក៏ពួកអីខ្ញុំបង្ហាញមុខមហាជនទាំងអស់ដឹងថាខ្ញុំអញ្ចឹងបងប្អូនមីងពូនិយាយទៅគឺភិកចាគេស្គាល់អញ្ចឹងអញ្ចឹងទៅខ្ញុំអាចវល់ត្រឡប់ទៅយកប្រពន្ធយកអីកើតដែរអត់ចាំបំផ្លាញអនាគតមនុស្សបាទស្រីដែរបាទបើអាចទាំងឯងមុខអីអញ្ចឹងទៅមានសមត្ថភាពបាទមានលុយឲ្យគ្រប់គ្រាន់អាចទៅជាការសំកូនគេយកមកអញ្ចឹងបាទចាឲ្យមិនដឹងថាយកគេមកអញ្ចឹងហ្នឹងតើពេលគេធំគេតបស្នងយើងវិញឬយ៉ាងណាហ្នឹងស៊ីសងលោកបងដែលយើងធ្វើតទៅថ្ងៃមុខប
បាទអូហូបាទអរគុណច្រើនឃើញថានៅក្នុងវគ្គទី2របស់យើងនៅក្នុងសប្តាហ៍នេះបងប្អូនរបស់យើងប្រកបជាមានការសប្បាយរីករាយក៏ដូចជាមានការដឹងច្រើនអំពីជីវប្រវត្តិតារាភេទទី3ដ៏ឆ្នើមនៅក្នុងប្រទេសកម្ពុជារបស់យើងឲ្យទៅលឺថាក្រុមកំ pl ែងភេទទី3គឺប្រកបជាដឹកដល់ក្រុមយយេតែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនរបស់យើងគឺគាត់បានជាច្បាស់អំពីជីវប្រវត្តិក៏ដូចជាការសង្ខេបការសង្ខេបនៅការគេហៅថាបច្ចុប្បន្នការងារក៏ដូចជាអនាគតអីរួចមកហើយបាទអញ្ចឹងបាទសម្រាប់និយាយបាទនៅក្នុងពេលនេះបាទនៅក្នុងកម្មវិធីចុងក្រោយនេះបាទតើមានពាក្យពេចន៍អ្វីខ្លះសម្រាប់ថ្លែងទៅកាន់បងប្អូនរបស់យើងដែលគាត់កំពុងតែតាមដានទស្សនាបាទចាអរគុណចាជាដំបូងចាជាចុងក្រោយចាសូមអរគុណដល់ស្ថានីយ៍ប៉ុស្តិ៍ទូរទស្សន៍លេខ3ក៏ដូចជាអរគុណដល់បងចាដែលបានសម្ភាសន៍ឲ្យខ្ញុំបាននិយាយចេញពីអារម្មណ៍ពិតដែលលាក់កប់ទុកនៅក្នុងថង់ចងអញ្ចោតចាចង់និយាយប្រាប់ក៏មិនប្រាប់តែណាចាថ្ងៃនេះខ្ញុំថាបានប្រាប់ប៉ុស្តិ៍លេខ3មួយដោយប្រាប់បងប្អូនប្រជាជនខ្មែររបស់ខ្ញុំចាសម្រាប់មីក្រូចាថ្ងៃនេះមិនសឹកនេះចុះជាលក្ខណៈហើយចំហតអាមីក្រូចាអរគុណមែនទេចាហើយក៏សូមគោរពជូនពរដល់ពុកម៉ែបងប្អូនប្រជាជនខ្មែរទាំងអស់ចាជួបប្រទះតែនឹងសេចក្តីសុខសេចក្តីសុបាយចាប់ប្រាថ្នាអ្វីបានសម្រេចចាជាពិសេសគ្រប់ច្បាប់ចរាចរណ៍បានទាំងអស់គ្នាចាគឺថាជាវាតែឆ្ងាយពិសាគ្រឿងសង្វឹងសូមបបើកបងចាបើសិនជាបើកបងហើយថាបើកបងមិនរួចទេផ្ញើឡានទុកចាំតោដប់ឬតុកតុកទៅផ្ទះទៅជាវាគ្រោះថ្នាក់បាទហើយពីកម្មវិធីក៏សូមអរគុណដល់កញ្ញាយាយដែលបានចូលរួមក្នុងកម្មវិធីបាទឃើញថាថ្ងៃនេះបាទពិធីក៏បាទសាយឡើងជ្រួញមុខតែម្ដងបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាជាមួយនឹងកម្មវិធីបាទខ្សែតាមីក្រូនៅក្នុងវគ្គទី2នេះកម្មវិធីរបស់យើងខ្ញុំក៏សូមថ្លែងអរគុណដល់ Clinic Control ដែលបានផ្តល់ទីតាំងក្នុងការថតជាមួយនឹងកម្មវិធីរបស់យើងបាទបើសិនជាអរលោកអ្នកចាប់អារម្មណ៍ជាមួយនឹង Clinic Cafe លោកអ្នកអាចទៅតាមបានជាមួយនឹងអាស័យដ្ឋានបាទទីស្ថិតនៅផ្ទះលេខ2បាទសង្កាត់បាទបងគីងកង1បាទបណ្ដោយផ្លូវបាទ294បាទភ្នំពេញឬក៏លោកអ្នកអាចទៅតាមបានតាមលេខទូរស័ព្ទបាទ016បាទ686006បាទមានខ្សែទីគឺ07788898បាទហើយជាមួយនឹង Philly Cafe ក៏មានជាមួយនឹងបាទ promotion ថ្មីបាទក៏ដូចជាផ្ដល់ជូនជាមួយនឹងតម្លៃពិសេសបាទគឺសម្រាប់គុយទាវបាទបាទអាហារពេលព្រឹកបាទគឺមានតម្លៃត្រឹមតែបាទ $3.50 បាទជាមួយនឹងអាហារពេលថ្ងៃត្រង់បាទគឺផាត់ថៃរួមជាមួយនឹងភេសជ្ជៈមួយកែវបាទគឺតម្លៃត្រឹមតែ $4.99បាទបាយផ្លូវមន់បាទរួមជាមួយនឹងភេសជ្ជៈមួយកែវបាទគឺបាទតម្លៃពិសេសមែនតើបាទ$4.99បាយលុកឡាក់អង់គ្លេសបាទគឺ $4.99បាទគឺ$4.99បាទរួមជាមួយនឹងភេសជ្ជៈមួយកែវទៀតបាទអញ្ចឹងគេថាជាមួយនឹងបងប្អូនរបស់យើងបើសិនជាគាត់កំពុងតែស្វែងរកជាមួយនឹងបាទភោជនីយដ្ឋានក៏ដូចជាការទទួលទានជាមួយនឹងកាហ្វេបាទនេះទីតាំងខាងសុភាក៏ដូចជាចំណតរថយន្តតែមានធំទូលាយនេះបាទសូមកុំភ្លេចជាមួយនឹង Philly Cafe បាទអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅក្នុងវគ្គទី2នេះបាទកុំភ្លេចតាមដានទស្សនាជាមួយនឹងកម្មវិធីរបស់យើងនៅក្នុងសប្តាហ៍ក្រោយទៀតនឹងមានជាមួយនឹងព័ត៌មាននៅក្នុងវិស័យសិល្បៈសម្រាប់ធ្វើការបង្ហាញជូនគណៈពេលនេះសូមបាទលោកទីចា៎ខ្ញុំនឹងជួយយាយបាទសូមសម្រាប់ lesson